chẳng những prai thà mấy miền á miền cho cầm bật thứ bốn rồi shop chu nó cứ cắn tại kia mà đòi approaching miền này ta kia mà đòi á chẳng để storm approaching miền shop chu cầm bật thứ bốn cắn tại kia mau cắn tại kia hơi approaching nó cứ miền này là mau cắn tại kia đội như ta doomsday is approaching á ngày và lại phục lốp cắn tại kia mà đòi hơi chẳng á chẳng những prai bị approach bao nhiêu tiết approach to the Buddha. One upon a time, there was a Brahma approach to the Buddha. Miền này ta ca bị prey đấy miền priêm mà nè từ thoại cung á từ kia bỏng thoại cung bỏng. Số đây bóng ôn prey mà để riêng ở bên sang thế bạn ngày nét trong do mê riêng đại biểu quan cho môi đằng ca pra pra there is and there are សម្រាប់បងប្អូនដែលរៀននៅប្រភេទនៃវេយ្យាករណ៍ឬក៏អ្នកដែលគាត់រៀនបានខ្ពស់ៗឲ្យឃើញអាពាក្យ there is there are ហ្នឹងគាត់ឃើញមកគាត់ធុញមកគាត់ហ្នឹងអាពាក្យអញ្ចឹងវាស្រួលណាស្រួលសម្រាប់គាត់ប៉ុន្តែសម្រាប់បងប្អូនដែលគាត់ទៅនឹងចាប់ដើមរៀនភាសាអង់គ្លេសឬក៏បងប្អូនដែលរៀនអង់គ្លេសបានតិចតួចគឺគាត់នៅតែអត់ដឹងថាពាក្យហ្នឹងមានន័យថាម៉េចហើយប្រើក្នុងលក្ខខណ្ឌបែបណាដូចគ្នាអញ្ចឹងណាអញ្ចឹងបើសម្រាប់បងប្អូនដែលចេះហើយអត់ជាបញ្ហាទេបងប្អូនមើលវីដេអូឬក៏មិនមើលអាហ្នឹងបងប្អូនអាចអូសរំលងអញ្ចឹងណាតែសម្រាប់បងប្អូនដែលគាត់អត់ចេះគាត់អាចមកមើលបានអំពីរបៀបក្នុងការប្រើប្រាស់ពាក្យ there is and there are ណា there is ក្តី there are ក្តីគឺយើងប្រែថាមានពាក្យហ្នឹងប្រែថាមានហ្មង there is there are ប្រែថាមានប៉ុន្តែក្នុងលក្ខខណ្ឌក្នុងការប្រើប្រាស់ពេលណាយើងប្រើប្រាស់ there is ហើយពេលណាយើងប្រើប្រាស់ there are គឺយើងត្រូវតែរៀនថារបៀបក្នុងការប្រើប្រាស់វាមានលក្ខណៈខុសគ្នាយ៉ាងម៉េចអញ្ចឹងបងប្អូនមើលនិយមន័យសិនថា remember that with sentences beginning with the existential there the subject is usually after the verb មានន័យថាចូលចងចាំថាការផ្ដើមប្រយោគដែលផ្ដើមណា with sentences ប្រយោគដែលផ្ដើមដោយ dear ដែលវាមានពាក្យ existential ហ្នឹងគឺមានន័យថាអត្ថិភាពឬក៏ dear ដែលមានហ្នឹងគឺ the subject is usually after the verb មានន័យថាប្រធានគឺជារឿយគឺនៅបន្ទាប់អំពីកិរិយាសព្ទបាទអាហ្នឹងគឺយើងប្រើ there is and there are ណាអញ្ចឹងខ្ញុំសម្រួលនៃឲ្យបងប្អូនយល់មានន័យថា there ហ្នឹងគឺជាប្រភេទនៃ existential there ហ្នឹងមានន័យថា there ហ្នឹងគឺគេប្រើបានហើយ subject ហ្នឹងគឺប្រើបន្ទាប់អំពីកិរិយាសព្ទអាហ្នឹងគឺយើងត្រូវប្រើ there is there are ឥឡូវបងប្អូនស្ដាប់ខ្ញុំបញ្យល់ឬក៏នៅក្នុងខ្លឹមសារនៃការបញ្យល់ហ្នឹងបងប្អូនស្ដាប់ទៅពេលខ្លះរៀងឈឺក្បាលឥឡូវបងប្អូនមើលទម្រង់ហើយនឹងឧទាហរណ៍ទៅបានបងប្អូនកាន់តែយល់អំពីនិយមន័យគឺប្រើយ៉ាងម៉េចណាអញ្ចឹងទម្រង់របស់វា there is there was there has been អាហ្នឹងគឺយើងត្រូវប្រើ singular subject ណាបងប្អូន there is there was there has been ហ្នឹងគឺយើងត្រូវប្រើ singular subject បន្ទាប់ពីវាបងប្អូនដឹងហើយកាលណាគេនិយាយអំពី singular subject មានន័យថាប្រធានដែលជាឯកវចនៈពាក្យថាឯកវចនៈគឺបោះមានមួយបងប្អូនពហុវចនៈរបស់ចាប់ពី2ឡើងទៅក៏ឲ្យឈ្មោះថាពហុវចនៈហើយ singular subject មានន័យថាប្រធានដែលជាឯកវចនៈគឺប្រធានមានតែមួយអញ្ចឹងអា there is there was there were ហ្នឹងគឺយើងប្រើ there is there was there were បន្ទាប់មកគឺមាន subject វាជាឯកវចនៈ there is បងប្អូនហ្នឹងហើយគេប្រើនៅក្នុងទម្រង់លក្ខខណ្ឌដែលប្រយោគហ្នឹងគឺស្ថិតក្នុងបច្ចុប្បន្នកាល there was គឺមានន័យថាសកម្មភាពរបស់វាគឺកើតឡើងក្នុងអតីតកាលដែលយើងប្រែថាមានដូចគ្នាណាហើយ there has been គឺសកម្មភាពរបស់វាជាសកម្មភាពដែលកើតឡើងតាំងពីអតីតកាលអត់ទាន់បញ្ចប់ហើយ possible to the future ហើយវាអាចបន្តទៅដល់អនាគតអាហ្នឹងគឺ there has been បាទមួយទៀតទម្រង់របស់វាមាន2ដូចខ្ញុំបញ្ជាក់អញ្ចឹងព្រោះយើងរៀន there is និង there are there is បងប្អូនចាំទម្រង់ទៅថា there is there was there has been គឺ singular subject ដល់ពេល there are there were there have been plural subject អញ្ចឹងបងប្អូនមកមើលឧទាហរណ៍ទៅបងប្អូននឹងយល់
គឺថា there is a storm approaching ណាឃើញបងប្អូនឃើញ there is ណា there is នេះគឺជាទម្រង់ខាងនេះ there is នេះតោះណាបងប្អូនបាទអញ្ចឹង there is a storm ពាក្យ a storm នេះគឺជា singular ណាបងប្អូន singular subject ណា singular subject បាទអញ្ចឹង there is a storm approaching approaching ហ្នឹងគឺជា verb មួយផ្សេងមួយទៀតណាបងប្អូនអញ្ចឹងយើងប្រើថាម៉េចមានណាមានខ្យល់កំបុតត្បូងឬខ្យល់ព្យុះហ្នឹងគឺកាន់តែគៀកមកដល់ approaching មានន័យថាគៀកមកដល់ណាអញ្ចឹង there is storm approaching មានខ្យល់ព្យុះកំបុតត្បូងកាន់តែគៀកមកកាន់តែគៀកហើយ approaching ហ្នឹងគឺមានន័យថាមកកាន់តែគៀកដូចយើងនិយាយថា doomsday is approaching ថ្ងៃបល័យភពលោកកាន់តែគៀកមកដល់ហើយអញ្ចឹងណាអញ្ចឹងយើងប្រើពាក្យ approach បងមួយទៀត approach to the Buddha one upon a time there was a Brahma approach to the Buddha មានន័យថាកាលពីព្រេងនេះមានព្រាហ្មណ៍ម្នាក់ទៅថ្វាយបង្គំទៅគៀកព្រះអង្គថ្វាយបង្គំព្រះអង្គដល់ពេលពាក្យ approach កន្លែងនេះមានន័យថាគៀកវាគៀកមកដូចការឃោសនាទឹកលិចភពលោកគៀកមកប្រើពាក្យ approach ហ្នឹងឯណាបងប្អូនបាទអញ្ចឹង there is គឺបងប្អូនឃើញតម្រងស្រាប់ហើយនៅខាងនេះឃើញតម្រងស្រាប់ហើយបន្ទាប់មកគឺវាមានពាក្យ a storm ហ្នឹងគឺជា singular subject តោះណាthere was an accident last night there was an accident last night មានន័យថាមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងកាលពីយប់មិញ last night យប់មិញឃើញបងប្អូនឃើញ there was ទេ there was ហើយបន្ទាប់មកគឺ an accident ហ្នឹងគេឲ្យឈ្មោះថា singular subject យើងប្រែថាមានអញ្ចឹងហ្មងទោះបីវាប្រើក្នុងសកម្មភាពអតីតកាលក៏ដោយអនាគតកាលក៏ដោយបានអនាគតដោយសារនេះខ្ញុំផ្ដោតសំខាន់លើ there is there are តាមពិតយើងមានដល់ future ទៀត there will be ប្រែថានឹងមានទេយើងប្រែថានឹងមាន there will be a meeting tomorrow នឹងមានកិច្ចប្រជុំនៅថ្ងៃស្អែកអញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺសិតសឹងប្រែថាមានណាប៉ុន្តែខ្ញុំផ្ដោតសំខាន់ថា there was there is there are អីហ្នឹងគឺប្រែថាមានអានេះផ្នែកខាង form របស់វាផ្នែកខាងឯកវចនៈដល់ពេលខាង plural ម្ដងthere were too many people at the party there were too many people at the party ប្រែថាម៉េចមានមនុស្សម្នាជាច្រើននៅឯពិធីជប់លៀងណា there were too many people at the party មានមនុស្សម្នាជាច្រើននៅឯពិធីជប់លៀងអញ្ចឹង there were បងប្អូនឃើញ there were គឺចូលក្នុងទម្រង់ពហុវចនៈ too many people ហ្នឹងគឺ plural subject មានន័យថាមនុស្សជាច្រើនសកម្មភាពរបស់វាប្រធានរបស់វាគឺពហុវចនៈគឺមនុស្សច្រើនពហុវចនៈដូចខ្ញុំបញ្ជាក់អញ្ចឹងរបស់ដែលចាប់ពី2ឡើងទៅចាំបងប្អូនអាចបង្កើត there are មក there are many books on the table ណាមានសៀវភៅជាច្រើននៅលើតុអញ្ចឹងទៅ there have been people join the political party អញ្ចឹងទៅមានមនុស្សមានប្រជាពលរដ្ឋជាច្រើនបានចូលរួមក្នុងសកម្មភាពនយោបាយអញ្ចឹងទៅចឹងបងប្អូនអាចបង្កើតទៅតាមទម្រង់នេះទៀតដោយសារក្តារខៀនយើងតូចចឹងខ្ញុំឧទាហរណ៍បានប៉ុណ្ណឹងក៏ប៉ុន្តែនៅក្នុងឧទាហរណ៍ផ្សេងទៀតបងប្អូនអាចយកទៅបង្កើតសំខាន់ឲ្យបងប្អូនចាំរូបមន្តអានឹងដូចជាការរៀនគណិតវិទ្យាអញ្ចឹងណា2 × 2 = 4អញ្ចឹងណាបើបងប្អូនចាំទម្រង់ហើយគឺបងប្អូនអាចបង្កើតទៅក្នុងន័យផ្សេងទៅច្រើនបានទៀតយកអារូបមន្តហ្នឹងបង្កើតបានរាប់ពាន់ន័យរាប់ម៉ឺនប្រយោគគឺបកកែមែនតើបាទអានេះដូចគ្នាបងប្អូនយកទៅបង្កើតទៅ there is there are អូខេអញ្ចឹងខ្ញុំសរុបឡើងវិញណា there is ក្តី there are ក្តីយើងប្រែថាមានហើយទម្រង់ក្នុងការប្រើប្រាស់ there is គឺបន្ទាប់ពីវាគឺ singular subject ហើយ there are បន្ទាប់ពីវាគឺ plural subject នេះគឺជាវិធីសម្រាប់ឲ្យបងប្អូនចេះនៅក្បួនវេយ្យាករណ៍តូចក៏ប៉ុន្តែជាប្រយោជន៍សម្រាប់ your writing skill អូខេសង្ឃឹមថាវីដេអូនេះបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅមេរៀនភាសាអង់គ្លេសហើយបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ